គណៈជនជាតិមីត្រីពពាន់ទៅក្នុងកម្មវិធីកីឡាអន្តរជាតិក្នុងនោះលោក Thomas Bach ជាប្រធានគណៈកម្មាធិការអូឡ িম ពិកអន្តរជាតិនឹងចូលរួមពិធីបើកព្រឹត្តិការកីឡាបារ៉ាលីមពិកនៅទីក្រុងតូក្យូប្រធានគណៈកម្មាធិការអូឡ িম ពិកអន្តរជាតិ IOC លោក Thomas Bach នឹងត្រឡប់ទៅកាន់ទីក្រុងតូក្យូដើម្បីចូលរួមក្នុងពិធីបើកព្រឹត្តិការកីឡាបារ៉ាលីមពិក Game នេះបើយោងតាមព័ត៌មានសិនហួចេញផ្សាយនាថ្ងៃទី18ខែសីហាឆ្នាំ2021 តាមប្រពៃណីគីដូរបស់ជប៉ុនបានចែងផ្សាយថាលោកប៉ូសនឹងទៅដល់ថ្ងៃទី23ខែសីហាមួយថ្ងៃមុនពេលពិធីបើកដែលនឹងធ្វើឡើងនៅពហុកលដ្ឋានជាតិនៅសណ្ឋាគារ Stadium លោកប៉ូសដែលកាលពីពេលមុនបានទៅដល់ទីក្រុងតូក្យូនៅថ្ងៃទី8ខែកក្កដានោះបានស្្នាក់នៅប្រទេសជប៉ុនអស់រយៈពេលជាង1ខែសម្រាប់ដឹកនាំព្រឹត្តិការណ៍ Olympic Games បូចេថាព្រឹត្តិការណ៍បារ៉ាលីមពីកហ្គេមនឹងធ្វើឡើងចាប់ពីថ្ងៃទី24ខែសីហាដល់ថ្ងៃទី5ខែកញ្ញាឆ្នាំ2021ដោយមានវត្តមានអ្នកគមត្រនោះទី